ហើយប្រាប់បន្តិចបានទេពាក់ព័ន្ធជាមួយនឹងតើការប្រើប្រាស់ប្រព័ន្ធស្រោចស្រពឆ្លាតវៃហ្នឹងបាទវាបានផ្ដល់ក៏ដូចជាដើរតួនាទីសំខាន់អ្វីខ្លះនៅក្នុងវិស័យកសិកម្មគាត់អត់មានពេលនៅក្នុងការគ្រប់គ្រងចេការទេបាទអត់មានពេលក្នុងការចាំស្រោចទឹកទេបាទអញ្ចឹងយើងមានបច្ចេកវិទ្យាមួយគឺយើង អាចទៅជាតាមប្រព័ន្ធទូរស័ព្ទបានបាទហើយយើងប្រើជាលក្ខណៈវ៉ានដែលគេហៅថាវ៉ានភ្លើងវ៉ានសេឡូណយហ្នឹងហើយយើងមានទូបាទគ្រប់គ្រងទូ controller សម្រាប់គ្រប់គ្រងក្នុងការស្រោចស្រពហ្នឹងបាទអញ្ចឹងយើងអាចកំណត់ម៉ោងក្នុងមួយថ្ងៃឬក៏ក្នុងមួយសប្តាហ៍បាទតែយើងចង់ស្រោចរបៀបណា